ខ្ញុំសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលជួយថវិកានេះហើយខ្ញុំសូមសរសើរទៅដល់សប្បុរសជនរួមទាំងមួយគួយដែលជួយមកនេះខ្ញុំសូមស្គាល់ដោយសុខភាពល្អនិងជាជំនះគ្រប់ចរិយាកិច្ចជូនគុណចា៎ហើយថ្ងៃនេះខ្ញុំក៏សូមមកថ្លែងអំណរគុណទៅដល់បងស្រីវ៉ារីមាក៏ដូចជាបងជារស្មីដែលកាន់កាមេរ៉ាហើយក៏អរគុណទៅដល់បងជាចុងក្រោយជាចុងក្រោយជាចុងក្រោយក្រុមកម្មវិធីទីស្រឡាញ់សូមថ្លែងអំណរគុណម្ដងទៀតដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលបានផ្ដល់ថវិកាជួយគាំទ្រដល់ក្រុមយើងខ្ញុំមិនថាសកម្មភាពណាឲ្យតែជាកម្មវិធីសុខភាពមនុស្សធម៌របស់ក្រុមកម្មវិធីទីស្រឡាញ់ហើយក៏សូមជូនពរដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសឲ្យតែជាក្តីសុខនៅក្នុងទីមានបានសម្រាប់គ្រប់កិច្ចកម្មហើយក៏អរគុណហើយក៏ជំរាបលាអរគុណគុណគួយផ